បាទសួស្តីបងប្អូនសរសានសាសឆ្នាទី12ទាំងអស់គ្នាតែជិតថ្ងៃនេះយើងនឹងបន្តមេរៀនថ្មីដែលយើងនឹងសិក្សាអំពីទំនោធម្មជាតិរបស់មនុស្សតែជុំអោយខាតពេលយើងចូលទៅក្នុងខ្លឹមសារមេរៀនរបស់យើងតែម្ដងដែរទី1យើងនិយាយអំពីនិយមន័យរបស់ពាក្យថាទំនោទំនោគឺជាផ្នែកមួយនៃចរិតលក្ខណៈដែលធ្វើឲ្យជន់ណាម្នាក់ ចឹងអភិវត្តគិតឬប្រព្រឹត្តតាមរបៀបជាលៈមួយណាបាទឧទាហរណ៍តំណោស្រីរៀងដូចជាការស្រេកឃ្លានបាទចឹងមនុស្សខ្លះកើតតែអំពីរឿងឬខ្ញុំនេះតំណោរបស់គាត់ចឹងគ្រប់ពេលគ្រប់ទិសទីកន្លែងគ្រប់សកម្មភាពឬក៏គ្រប់និយាយថាថាឲ្យតែគាត់អាចឆ្លៀតបានគឺគាត់កើតតែប្រឿងឬខ្ញុំតែប៉ុណ្្នឹងទេណាតំណោរបស់គាត់ចឹងមានន័យថាជាអ្វីដែលគាត់កើត kết dạng chuyện lệ và chị này, môi này chỉ cả bỏ và, này nay mỗi nơi chợt lệ cái nạn bỏ cuộn và chúng ta ăn nữa cái hà thá nát thân nạn nơi tôm nâu kỳ chạy chân chỉ bay châm nát thân nạn tôm nâu khang sờ thon dầu bái tôm nô khang vị trí chỉ vía nâng khang vật bọc khi ដំណោរបស់បុគ្គលម្នាក់ម្នាក់ហ្នឹងគឺគេត្រូវបានចែកចែងជា3ផ្នែកហ្នឹងបាទដំណោខាងសិលធម៌នយោបាយទៅខាងពជាជីវៈទៅហើយខាងជីវិតរបស់បុគ្គលទៅបាទដូច្នេះយើងមើលទី1ណាដំណោខាងសិលធម៌នយោបាយតើដំណោខាងសិលធម៌នយោបាយហ្នឹងគឺជាដំណោបែបណាបាទដំណោខាងសិលធម៌នយោបាយ មានន័យថាវាស្ដែងយើងឃើញនៅក្នុងចរិតលក្ខណៈមួយដែលមនុស្សម្នាក់ម្នាក់ណាប្រកាន់យកមនោគមវិជ្ជានយោបាយស្ថេរភាពនយោបាយឬក៏ភាពស្មោះត្រង់ចំពោះជាតិមេត្តាភូមិនិងប្រកបដោយភាពចំពោះស្នាដៃជាដើមករុណាបាទអញ្ចឹងកន្លែងនេះខ្ញុំចង់មានន័យថាទំនោរខាងសិលធម៌នយោបាយគឺជាទំនោរមួយដែល បញ្ជាអំពីចរិតសកម្មរបស់បុគ្គលណាម្នាក់ដែលប្រកាន់យកទៅលើការដើរឬក៏ការចូលរួមជាផ្នែកយោបាយរបស់គាត់ដែលគាត់គិតថាគាត់អាចធ្វើឲ្យសង្គមនឹងមានស្ថិរភាពខាងយោបាយធ្វើឲ្យប្រទេសរបស់គាត់នឹងមានការរីកចម្រើនដោយការសាងស្នាដៃរបស់គាត់ ផ្សេងផ្សេងឬក៏ការបញ្ចេញនៅសមត្ថភាពរបស់គាត់ដើម្បីធ្វើឲ្យសង្គមជាតិរបស់គាត់នឹងមានភាពរីចចម្រើនណាដែលគាត់មានតែចិត្តមួយគេថាស្នាហាជាតិមេត្តាភូមិបោរៈភាពទឹកដៃបាទទំនោរខាងសិលធម៌នយោបាយបាទហើយយើងឃើញថានៅក្នុងចំណោមនោះក៏មានបក្កល់មួយក្រុមតូចដែរណាដែលគាត់មានទំនោរខាងអស់នេះទី2នោះគឺទំនោរខាងវិជីវៈ ដំណោខាងវិជាជីវៈគឺជាដំណោមួយដែលបញ្ញាយើងឃើញនៅភៀបស្វហាប់ដែលដកចិត្តនៅក្នុងចិត្តបាទណ៎ដែលដកជាប់នៅក្នុងចិត្តរបស់គាត់ហ្នឹងទំនឹងមុខរបស់ណាមួយដែលបុគ្គលណាមានិញប្រាថ្នាចង់បានឬក៏ចង់ធ្វើវាបាទបើយើងនិយាយអំពីដំណោខាងវិជាជីវៈនេះយីឃើញថាបុគ្គលគ្រប់រូបគឺអាចដូចគ្នាទេចរិតលក្ខណៈរបស់គាត់ភៀប អាឆ្លាញ់ពេញចិត្តរបស់គាត់ដែលដកជាប់ទៅនឹងមុខរបរຫນ້າមួយគឺអត់ដូចគ្នាអ្នកខ្លះគាត់មានទំនោរទៅខាងកិលាអ្នកខ្លះទំនោរទៅខាងតារាសម្ដែងអ្នកខ្លះក៏មានទំនោរទៅខាងនិយាយថាផ្សេងៗគ្នាណាបាទអ្នកខ្លះគាត់រៀនខំប្រឹងរៀននឹងគាត់ចង់ធ្វើការងារបានប្រាក់ខែខ្ពស់ណាបាទដល់ពេលអ្នកខ្លះទៀតរៀនខ្ពស់ប៉ុណ្ណាក៏ដោយប៉ុន្តែគាត់ចង់មករស់ស៊ីអ្វីមួយដែលជាលក្ខណៈ ឯកជនរបស់គាត់ហ្នឹងគាត់ចង់ធ្វើតកែខ្លួនឯងបាទជំនការក៏រៀនខ្ពស់បន្តមកបើកហាងលក់កាហ្វេមួយផ្សេងអញ្ចឹងទៅបាទអញ្ចឹងនេះទំនោរខាងជីវិតច िव ិៈគឺដូចគ្នាអញ្ចឹងបាទហើយទី3នោះគឺទំនោរខាងជីវិតបុគ្គលទំនោរខាងជីវិតបុគ្គលហ្នឹងគឺបង្ហាញឲ្យយើងឃើញអំពីបំណងប្រាថ្នារបស់មនុស្សម្នាក់ម្នាក់ទៅលើផ្នែកផ្សេងៗណាដូចជាសម្ភារៈវប្បធម៌ឲ្យនឹងផ្នែកសិល្បៈធរនឹងជាដើម តំណោនេះវាអាចកើតមានព្រមគ្នាឬក៏មិនព្រមគ្នាជាមួយនឹងតំណោផ្នែកវិជីវៈដែរបាទអញ្ចឹងមានន័យថាតំណោខាងជីវិតបុគ្គលនឹងគឺបុគ្គលម្នាក់ៗហ្នឹងគាត់មានលក្ខណៈចូលចិត្តទៅតាមបំណងឬក៏ចំណង់របស់គាត់មកបាទបំណងឬក៏ចំណង់របស់គាត់ដែលតាក់ទងទៅនឹងតំណោផ្នែកវិជីវៈយ៉ាងម៉េច បាទខ្ញុំមើលឲ្យឧទាហរណ៍មួយតាក់ទងទៅនឹងដំណោតផ្នែកជីវវិជ្ជាជីវៈហើយនឹងដំណោតខាងជីវិតបុគ្គលណាដូចខ្ញុំនិយាយខាងដើមមិញថាបុគ្គលខ្លះគាត់រៀនខ្ពស់បរណាក៏ដោយប៉ុន្តែគាត់ចង់ធ្វើការងារមួយដែលជាម្ចាស់ខ្លួនឯងណាអញ្ចឹងមានបុគ្គលខ្លះគាត់រៀនចប់បរិញ្ញាបត្រឬក៏អនុបណ្ឌិតណាបាទរហូតដល់អ្នកខ្លះមកពីស្រុកក្រៅទៀតប៉ុន្តែស្រាប់តែគាត់មកបើកអាជីវកម្មណាឬក៏កសិដ្ឋានដូចជាចិញ្ចឹមមួន តែអញ្ចឹងខ្លួនឯងទៅគាត់អត់បានទៅធ្វើការងារបំរើការងារនៅក្នុងរាជការឬក៏ទៅរមកតํานែងណាធម្មតាអីទេហ្នឹងគាត់មករអាជីវិតបែបបុគ្គលឯករាជរបស់គាត់ហ្នឹងបានអញ្ចឹងនិយាយឃើញថាអាហ្នឹងវាហាក់បីដូចជាទំនោរខាងវិជីវជីវៈដែរហើយក៏បើយើងមើលមកផ្នែកខាងជីវិតបុគ្គលមានថាគាត់ចូលចិត្តអាជីវិតសាមញ្ញធម្មតាណាគាត់អត់ចូលចិត្តអា ការប្រគួតប្រជែងឬក៏ចូលចិត្តអាមុខមាត់ឬក៏ចង់បានគេថាលៀមសការៈអីផ្សេងគាត់ចង់ឯករាជគាត់រសស្រួលសบายចិត្តរបស់គាត់គាត់ចង់ចាំមួនចាំទាចឹងទៅតាមបើកាសស្ថានជំននបត្តិក្បែរជើងភ្នំបែតប្រើជីវិតសមាញ់របស់គាត់អញ្ចឹងទំនោរខាងជីវិតបកលនឹងឲ្យនឹងទំនោរវិជ្ជាជីវៈនឹងពេលខ្លះយើងមើលទវាកើតមានព្រមគ្នានេះណាបាទពេលខ្លះចូលចិត្តបែបកាហៃសូ បាទចូលចិត្តបែបស៊ីវិល័យអញ្ចឹងទៅអ្នកខ្លះចូលចិត្តបែបសមាញ់ណាបាទមានធំបណ្ណាក៏ដោយខ្លាំងបណ្ណាក៏ដោយប៉ុន្តែគាត់ស្លៀកពាក់ធម្មតាហូបម្ហូបបាយសម្លតិញស្រាប់អីចឹងទៅឬក៏ហូបនំបចុកអីតាមចានផ្លូវអីចឹងទៅគាត់គ្រាន់ខ្វល់ថារថយន្តរបស់ brand រថយន្តរបស់អីល្អមកពីណាអត់ណាបាទចេះទំនោរខាងជីវិតបុគ្គលគឺអត់ដូចគ្នាបែបនេះឯងតើទំនោរផ្ដាល់ខ្លួនរបស់បុគ្គល ដែលសម្ដៅទៅរកអត្តតត្តភាពមានអ្វីខ្លះអញ្ចឹងយើងត្រូវយល់ពាក្យនៅក្នុងនេះថាអ្វីទៅជាអត្តតត្តភាពពាក្យថាអត្តតត្តភាពនេះមានន័យថាភាពដែលយើងគិតតែពីប្រយោជន៍ខ្លួនឯងគិតតែពីបុគ្គលដោយយើងអត់គិតអត់ខ្វាយខ្វល់ពីអ្វីដែលនៅជុំជុំវិញយើងទេហើយទំនោរផ្ដោតខ្លួនណាទំនោរផ្ដោតខ្លួនគឺជាការដកចិត្តជាប់នៅក្នុងចិត្តរបស់យើងរបស់បុគ្គលម្នាក់ម្នាក់ណា បាទអញ្ចឹងទំនោផ្ទល់ខ្លួនដែលសម្ដៅទៅរដ្ឋតត្តភាពនោះគឺបុគ្គលឯកត្តពីខ្លួនឯងជាជាងអ្នកដតៃណាការគិតឬក៏ប្រព្រឹត្តនឹងมันចូលចិត្តពឹងពាក់លឿអ្នកដតៃឯងជាបុគ្គលដែលឯករាជណាជាបុគ្គលដែលមានគណិតអស្មេមានិះណាចង់ឈ្នះណាចង់ឈ្នះឬក៏គិតថាមានតែខ្លួនឯងដែលអាចធ្វើបានណាអស្មេមានិះណា ជាមនុស្សដែលត្រូវការអំណាចក្នុងការត្រួតត្រាលើអ្នកដទៃនិងឆ្លឡាញ់កិត្តិយសជាធំឃើញណាអញ្ចឹងទំនោរផ្ទាល់ខ្លួនរបស់បុគ្គលដែលសម្ដៅទៅរកអត្តតត្តភាពហ្នឹងគឺមានលក្ខណៈបែបហ្នឹងណាដែលគាត់ចូលចិត្តកិត្តិភាពខ្លួនឯងມັນចូលចិត្តពឹងលើអ្នកដទៃមានគំនិតនឹងអាត្មាយមណាបាទយកខ្លួនឯងជាធំហើយត្រូវការការត្រួតត្រាទៅលើអ្នកដទៃទៀតហើយហ្នឹងចូលចិត្តឆ្លឡាញ់នូវមុខមាត់ឬក៏កិត្តិយសរបស់ខ្លួន ឥឡូវយើងចូលទៅដល់ចំណុចទី3ដែលយើងនិយាយអំពីរចនាសម្ព័ន្ធនៃទំនោរបុគ្គលវិញម្ដងអញ្ចឹងទំនោរបុគ្គលគឺជាលក្ខណៈចិត្តដ៏ស្មោះស្មាញពីព្រោះវាមានធាតផ្សេងផ្សេងជាច្រើនដែលផ្ស합ជាប់គ្នា ណាបើយើងនិយាយពីដំណោរបស់យើងគឺជាលក្ខណៈចិត្តទេណាព្រោះដំណោវាកើតឡើងដោយសារចិត្តរបស់យើងដែលយើងដកជាប់ទៅលើអ្វីមួយស្រឡាញ់អីមួយចូលចិត្តអីមួយចឹងបានបែបណាចឹងនៅក្នុងចិត្តរបស់យើងនឹងវាមានផ្សារភ្ជាប់នៅធាតុផ្សេងផ្សេងជាច្រើនណាដូចជាបំណងប្រាថ្នាដូចជាការគិតការសម្マイចំណងចំណូលចិត្តឬក៏ការលំអៀងអត្តមគុណតេទស្សនៈនឹងជំនឿឯងជាតាមបាទ ដូចខ្ញុំឧទាហរណ៍ខ្លះខ្លះណាដែលតកតតឹងរជ្ជនាសម្ព័ន្ធនៃដំណោហັດអីបានជាគេថាដំណោនឹងវាកើតឡើងអំពីធៀបផ្សេងផ្សេងនៃការផ្សារជាប់គ្នាអញ្ចឹងណាឧទាហរណ៍ដូចជាការជ្រើសរើសមុខរបរជាគ្រូបង្រៀនអញ្ចឹងឃើញណាអញ្ចឹងដំណោរបស់បុគ្គលនេះដំណោបុគ្គលចុះការងារមកកណោមកកកកកតកដីទៅពេញប្រទេសនឹងមិនគាត់មិនធ្វើប្រខែខ្ពស់ហើយអញ្ចឹងទៅ បាទហើយគាត់ធ្វើអញ្ចឹងមកពីនៅក្នុងដំណោរបស់គាត់ឲ្យគាត់ចង់ខ្លាជាគ្រូបង្រៀនហ្នឹងវាមានធាតផ្សំគ្នានៅក្នុងហ្នឹងណាដូចជាទិ ਹਾ ថាដូចតតទៅនឹងបំណងប្រាថ្នារបស់គាត់អញ្ចឹងការបောင်းប្រាថ្នារបស់គាត់ពេលខ្លះគាត់មានតាំងពីតូចនោះគាត់ចង់ផ្ទេគាត់ចង់អប់រំណាដល់កូនចៅចំនួនក្រោយចង់ផ្ទេដល់យុវវ័យយុវជនចំនួនក្រោយហ្នឹងផ្ទេឲ្យតែគាត់មានចៃដំលែកចំណេះដឹងដែលគាត់មានហ្នឹង បានតាកតតនឹងចំណងចំណូលចិត្តរបស់គាត់ផងដែរគាត់ក៏ចូលចិត្តជីវិតឯករាជ្យគាត់ចូលចិត្តការចែករំលែកនៅចំណេះដឹងក៏អត់ចង់ឲ្យសាបសូននៅអ្វីដែលជាចំណេះដែលគាត់ទទួលបានមកទេឃើញទេបានហើយវាតាកតតនឹងអឺអត្តកម្មកតិណាបានតាកតតនឹងការសមីរបស់គាត់អីចឹងជាដើមណាដែលគាត់គិតថាការងារនឹងវា มันមានប្រ ੱਖ ាច្រើនក៏ប៉ុន្តែវាសមរម្យអាចឲ្យគាត់យល់បានហើយការងារនឹងវាមានតម្លៃដែលគេគោរពគេស្រឡាញ់អីចឹងទៅឃើញណាបាទអញ្ចឹងអាធាតផ្សំគ្នាផ្សេងៗជាច្រើននឹងដែលធ្វើឲ្យគាត់គិតថាគាត់ចាប់យកចំណាញទាំងអស់ហ្នឹងណាដែលគាត់នោមឲ្យគាត់មានដំណោទាំងអស់ហ្នឹងទី4យើងនិយាយអំពីគុណសម្បត្តិនៃដំណោវិញម្ដងណា ចင်းទំនោដែលមានលក្ខណៈល្អប្រសើរហើយនឹងជាធរភាពជោគជ័យគឺអាស្រ័យទៅលើគុណសម្បត្តិនៃទំនោជាចរ្រណមានន័យថាទំនោរបស់បុគ្គលវាជាធរភាពល្អប្រសើរទៅបាននឹងអាចคลายទៅលើឬក៏វាអាចប្រែទៅដោយអ្វីដែលយើងចង់បាននោះលុះត្រាតែវាអាស្រ័យទៅលើគុណសម្បត្តិនៃទំនោជាចរ្រណដូចជាកម្រិតចំណាស់នៃទំនោទំហំនៃទំនោអត្តពលនៃទំនោស្ថេរភាពនៃទំនោ តាមទុស្សនាសិលធរហើយនឹងប្រសិទ្ធភាពរបស់ដំណោនឹងដូចតាមអញ្ចឹងយើងទៅមើលទាំងអស់គ្នាថាគុណសម្បត្តិនៃដំណោនឹងវាយ៉ាងម៉េចទី1យើងនិយាយអំពីកម្រិតចំណាស់នៃដំណោកម្រិតចំណាស់នៃដំណោនឹងគឺសម្ដៅទៅរកបំណងដែលមានតាំងពីយូរមកហើយរបស់បុគ្គលណាទៅលើលើឲ្យមួយដែលគេចង់បានឧទាហរណ៍ថាខ្ញុំមានបំណងចង់ធ្វើជាគ្រូបង្រៀនតាំងពីកុមារឃើញណាបាទអញ្ចឹងនៅក្នុងនឹង តើបំណងរបស់យើងនឹងមានយុបណះហើយគេណាអញ្ចឹងបំណងរបស់យើងមានយុបណះហើយកម្រិតចំណាស់ណាពាក្យថាចំណាស់មានថាចាស់ឬក៏យុហើយអញ្ចឹងបើកម្រិតរបស់យើងมันតាន់ចាស់ណាឬក៏มันតាន់យុទំនោររបស់យើងវាពិបាកក្នុងការសម្្រាច់ពិបាកក្នុងការសម្្រាច់ទេឧទាហរណ៍ថាអឺបំណងរបស់យើងនឹងចង់ធ្វើជាวิศវករឯងណាយើងខំប្រឹងរៀនគណិតរៀនរូបជារៀនអីចឹងទៅ nó ຈឹកចង់ខ្លາຍជីវវិស្វករស្រាប់តែចៃដន្យដល់ថ្នាក់ទី11 12នេះហើយມັນយើងចាប់ដើមគិតថាໂອ້ខ្ញុំໂດຍຈະອັດຈັງເດວິສະວະກອນໂດຍຈະຫາກະດາວຫາພຽງປະ mapbox ອາຈັ່ງກໍພ្លាស់ປດෝຕໍມໂນຂອງគាត់ນະກໍພ្លាស់ປດෝຕໍມໂນໂດຍគាត់ງຽກទៅຈັງຖືອີ່ໃເກນະຈັງຖືອີ່ຫນ່ວຍໄວ້ຈັ່ງເນາະຕົວຢ່າງທາງກໍຈັງຄຫຼາຍໂຕຈະ នេះគីមីវិជាគាត់ចាំងខ្ល้ายទៅជានេះគីមីដែលគាត់ធ្វើជាគេថាថាគីមី2អញ្ចឹងណាបាទឬក៏គាត់ចាំងខ្ល้ายទៅជាតារាសម្ដែងអញ្ចឹងហើយស្រាប់តែគាត់អត់ដែលមានតេបកសល់ក៏អត់ដែលមានការបណ្ដោះទំនោរបស់គាត់តាំងពីតូចមកផងនោះតែអញ្ចឹងសុខថាតើគាត់អាចសម្រេចបានយ៉ាងណាឃើញណាអត់ទេចាំបាច់ទាល់តែគាត់នឹងមានទំនោរបស់គាត់នឹងយូរណាស់មកហើយ ណាយូរហើយប right? ានគាត់រៀបចំមតសបាយឬក៏គាត់ជ្រើសរើសលបិចវិធីសាស្ត្រឲ្យផ្សេងផ្សេងដើម្បីតម្រង់ដៅទៅដំណោតឲ្យគាត់តន់តោតរោកនឹងចំណែកឯទី2ចំណុចខវិញគឺទំហំរបស់ដំណោតណាទំហំបើយើងមើលតែពាក្យថាអឺទំហំនេះគឺយើងនឹងនឹងដឹងហើយថាអ្វីទៅជាទំហំណាទំហំ ပြះអាស្រ័យវាសម្ដៅទៅលើភាពធំឬក៏កតូចមែនទេបាទអញ្ចឹងធំហុំនៃដំណោគឺសម្ដៅទៅរឺទៅលើកម្រិតនៃការចង់បានរបស់បុគ្គលណាទៅលើអវ័យមួយដែលគេចង់បានតិចឬក៏កច្រានណាបាទឧទាហរណ៍ថាទោះបីជាកាពះឆ្អែតហើយក៏ដោយប្រសិនបើធំហុំនៃការចំណងចិត្តគាត់ខ្លាំងក៏គង់តែនៅតែញាំបន្តទៀត ឃើញនេះដំណុំនេះដំណោរបស់គាត់បាទនេះថាកាពះគាត់ឆ្អែតហើយបន្តមកគាត់ចិត្តគាត់នៅតែចង់អញ្ចឹងគាត់នៅតែតំពីគាត់នៅតែក៏ទន្ទឹងតែញ៉ាំបន្តទៀតបាទកម្រិតរបស់គាត់មិនថាតិច្ចឬក៏ក៏ច្រើនបណ្ណាគាត់គាត់នៅតែដាក់បញ្ចូលបានតិចដែរបាទតែបើសិនបើដំណុំរបស់គាត់តិច្ចដំណុំរបស់គាត់តិច្ចគាត់អត់សូវចង់ទេហើយអាហើយអားតែក៏ដាក់តាម

ខ្វល់អត់រើសពីល្បិចឬក៏មជ្ឈបាយអីផ្សេងៗដើម្បីសម្រេចឲ្យទៅតាមទំហំនៃទំនោរឬក៏អ្វីដែលយើងចង់បាននឹងទេបាទហើយទី3នោះគឺយើងនិយាយអំពីអត្តពលនៃទំនោរសម្ដៅទៅរកកម្លាំងជំរុញឬក៏ចរិតសកម្មរបស់បុគ្គលដែលឈានទៅរហូតភាពលំអៀងដល់ធំធេងនឹងមានលក្ខណៈខ្លាំងខ្លាបំផុតបាទឧទាហរណ៍ក្មេងម្នាក់គាត់ចង់បានទូរស័ព្ទមួយគ្រឿងគាត់ចង់បានខ្លាំង នៅគាត់សុកចិត្តមិនញ៉ាំបាយព្រឹកຕົកលុយតិញទូរសាប្រើឃើញណាបាទអញ្ចឹងនេះយើងមើលអំពីអតិពលណាអតិពលដែលខ្ញុំចេះថាវាជាកម្លាំងជំរុញណាបើយើងនិយាយពីនៅក្នុងគីមីវាដូចជាកម្លាំងចលករដែលចាំរុញច្រានឲ្យមានប្រតិកម្មអញ្ចឹងបាទឬក៏ជាចរិតសកម្មរបស់អង្គុលដែលឈានទៅរហភាពលំអៀងទៅធំថេញនឹងខាងខ្លះអញ្ចឹងនិយាយពីអតិពលនេះវាអាចរុញច្រានមកពីខាងក្នុង ឬក៏ជាកម្លាំងដែលរុញច្រានពីខាងក្រៅដែរអញ្ចឹងរុញច្រានខាងក្នុងគឺជាកម្លាំងចិត្តរបស់យើងណាជាកម្លាំងចិត្តរបស់យើងកាលណាចិត្តយើងចង់បានអីមួយដែលខ្លាំងប្រកបជាអត្តពលនឹងគ្រប់សង្កត់មកណាបាទដូចខ្ញុំបានទីហោថាចង់បានទូស័ព្ទអញ្ចឹងមិនថាកូនក្មេងខ្លួនយើងក៏ដោយកាលណាយើងចង់បានអ្វីមួយដែលយើងស្រឡាញ់ពេញចិត្តហើយអត់មានលុយទិញហីយើងប្រកបជារីករោគ្រប់មចុបាយហ៎ នៅកម្លាំងចិត្តរបស់យើងជួនកាលខំប្រឹងធ្វើការថែមម៉ោងខំស៊ីឈ្នួលគេខាងក្រៅខ្លះឯខ្លះទៅឃើញណាបាទកម្លាំងណាយើងចង់មានចង់មានអត់ហ៊ានដេកអត់ហ៊ានព្រោះណាខំប្រឹងប្រើពេលវេលាដែលនៅសេះសាល់ប្រមាណហ្នឹងយើងទៅឆ្លៀតរកប្រាក់ណារកចំណូលកម្រៃហ្នឹងមកបន្ថែមមកប្រគ្រប់ទៀតណានេះអត្តពលនៃដំណោខាងក្នុងទៅពេលអត្តពលខាងក្រៅវិញបាទនិយាយពីកម្លាំងជំរុញខាងក្រៅវិញគឺតេកតងទៅនឹងអ្នកដែលនៅជុំវិញយើង ពេលខ្លះយើងអត់ទៅមានអិទ្ធិពលប្រហែលទេនៅក្នុងខ្លួនបន្តយើងអត់ទៅមានតែដោយសារតែការផ្ដល់ជាអនុសាសន៍ឬក៏ផ្ដល់ជាបັດពិសោធន៍ឬក៏ការអប់រំណែនាំឲ្យផ្សេងផ្សេងដល់យើងយើងចាប់ដើមមានគេថាចំណងចំនួនចិត្តហ្នឹងកាន់តែរឹងខ្លាំងណាបងរឹងខ្លាំងធ្វើឲ្យយើងមានកម្លាំងធម្មពលបន្ថែមទៀតអញ្ចឹងទៅធ្វើឲ្យយើងចង់ធ្វើឲ្យໄວមួយហ្នឹងកាន់តែ មូហាំម៉ាត់ជីមូនណាបាទឥទ្ធិពលនៃដំណោហើយទី4ហ្នឹងគឺយើងនិយាយអំពីស្ថិរភាពនៃដំណោតាមទស្សនៈសិលធម៌បាទអញ្ចឹងស្ថិរភាពនៃដំណោហ្នឹងគឺយើងសម្ដៅទៅរហភាពនឹងណណាដែលទប់ស្កាត់បកគលមិនឲ្យមានភាពឃ្លីងឃ្លងមិនឲ្យមានដំណ្នះសិលធម៌នៅក្នុងខ្លួនផ្ទាល់ឃើញទេបាទឧទាហរណ៍ថាគោលដៅដែលយើងត្រូវទៅទៅគឺយើងដាក់ចិត្តឲ្យយើងគូសវាឲ្យយើងត្រូវតែដើរតទៅដល់ យើងត្រូវដើទៅដល់យើងកុំស្ទាក់ស្ទើរទោះបីថាផ្លោដែលយើងដើហ្នឹងវាមានឧបសគ្គច្រើនបណ្ណាក៏ដោយក៏យើងត្រូវតែពុះពៀរទៅដែរណាកាលណាយើងផ្លាស់បដូរណាមានឧបសគ្គបន្តិចយើងថាអ៊ូខ្ជិលហ៎វាហៀងដូចជាពិបាកអស់ផ្លោហ្នឹងពិបាកដែរខ្ញុំចង់ដើទៅផ្លោនោះវិញមិនបកតាផ្លោដែលយើងចង់ដើហ្នឹងវាល្អជាងហ្នឹងឯងណាហើយកាលណាបើយើងដូរអញ្ចឹងណាវាអត់មានភាពណឹងណោះអញ្ចឹងតំណរបស់យើងបកតាជាមិនណាបកតាអត់ជោគជ័យដែរ ចឹងយើងតลอดតែយើងរក្សាស្ថិរភាពនៃតំណោខ្ញុំចង់ខ្លាយជីអីគេមិញណាខ្ញុំចង់ខ្លាយជីអីដូចខ្ញុំទីហោះកំដាំបាទជីគ្រូបង្រៀនចង់ណាស្រឡាញ់គាត់តែគេនិយាយមួយម៉ាត់ពីរម៉ាត់ទៅគេថាគ្រូបង្រៀនមិនដល់ល្អអីពីអ្នកណាគេលើកកូនឲ្យប្រាក់ខែមិនប្រមាណណាគាត់តែយើងឮសូពាកប៉ុណ្ណឹងយើងចាប់ដើមថាមែន ឬខ sort of ្ញុំបាច់ធ្វើធ្វើអីមុខបរតគេមិនសូវចូលចិត្តគេមិនសូវឲ្យតម្លាយបាទអត់ទេយើងត្រូវបាក់ចិត្តឲ្យទលៀងថាមានបកគលតមួយចំនួនតូចដែរគេអត់ពេញចិត្តដែរគេអត់ចង់បានប៉ុន្តែមានបកគលជាច្រើនណាដែលគេឲ្យតម្លាយដែលគេស្រឡាញ់ដែរគេចូលចិត្តដែរហើយគេខំប្រឹងគេអត់យកអត់បានបង ណាអញ្ចឹងយើងត្រូវបើកចិត្តអូទ្រីលីយ៉ាយើងបើកចិត្តអូទ្រីលីយ៉ាដើម្បីរកចំណិចវិជំនាញរក្សាគោលដៅរបស់យើងគ្រប់តរលើវត្ថុបំណងរបស់យើងដែលយើងចង់ធ្វើនឹងឲ្យវាជោគជ័យឲ្យបានឲ្យវាមានភាពល្អប្រសើរឡើងឲ្យបានណាណាហើយទី5ប្រសិទ្ធភាពរបស់ដំណោតបាទប្រសិទ្ធភាពរបស់ដំណោតគឺសម្ដៅទៅរកអត្តយាបត វិជ្ជាមានរបស់បុគ្គលដែលมันមានមកតនភិបទៅលើអ வை ដែលខ្លួនសម្រាប់បានចឹងខ្លុតចំណុចនេះមានន័យថាយ៉ាងម៉េចឧទាហរណ៍ថាបុគ្គលកក៏ចង់คลายខ្លួនជាបុគ្គលឆ្នើមនៅក្នុងការវិនិច្ឆ័យហើយនេះក៏ត្រូវរៀនសូត្រណារៀនពីមេរៀនជាច្រើនដែលអំពីបុគ្គលិករបស់គាត់ឬក៏ពីអ្នកដែលនៅជុំវិញខ្លួនឬក៏ពីអ្នកដែលមានការវិនិច្ឆ័យដូចគ្នាមិនមែនមានន័យថាគាត់ คลายខ្លួនទៅជាអ្នកវិនិច្ឆ័យហើយជាថាកែហើយណាกฏដើរពើងត្រង់ក្អើតណាថាមានតែគាត់នេះតែខ្លាំងនេះអោះចាហេមិនបកាត់នេះណាយើងទៅដល់ចំណុចកម្ពូលក៏ពិតមែនប៉ុន្តែបើសិនបើយើងមានមោទនភាពទៅលើអ្វីដែលយើងធ្វើបានយើងមិនអាប់เดតខ្លួនយើងមិនធ្វើខ្លួនឯងអស់នូវអរល្អប្រសើរណាមិនវិវត្តខ្លួនទេបាទដូចពាកចាស់លោកថារលកក្រោយច្រើនដល់លោកមុខនេះណា យើងអត់រីសររអ வை តែថ្មីយើងអត់បំពេញទៅតាតម្រូវការរបស់អ្នកប្រើប្រាស់ឬក៏មិនឆ្លើយតបទៅនឹងទីផ្សារទេយើងប្រកាសជីដួលរលំថ្ងៃណាមួយឃើញណាបាទអញ្ចឹងយើងកុំក៏មានមោទនភាពយើងនៅតែគិតថាយើងដល់ចំណុចកម្ពុខហើយប៉ុន្តែយើងនៅតែមិនតាន់ខ្លាំងយើងមិនតាន់ល្អអត់ខុសហើយយើងត្រូវតែរីសររគ្រប់ចំណុចផ្សេងផ្សេងទៀតដើម្បីអភិវឌ្ឍ ណាដើម្បីវិវឌ្ឍខ្លួនបន្ថែមទៀតបាទពិសេសគឺទៅលើតម្រូវការទៅលើអតីតជនឬក៏ទៅលើអវ័យមួយដែលគេចង់បានអញ្ចឹងគេណាបាទអញ្ចឹងកាលនេះមានថាយើងត្រូវតែជៀសយាមរិះរោចបន្ថែមទៀតណាប្រសិទ្ធភាពរបស់តំណោនឹងបាទហើយ ទី5គឺយើងនិយាយអំពីការស្ដែងចេញនៃទំនោរណាការបង្ហាញឲ្យឃើញនៃទំនោររបស់យើងណា معناتها ទំនោររបស់បុគ្គលម្នាក់ម្នាក់ហ្នឹងគឺគឺបង្ហាញឲ្យឃើញថាមានភាពសំខាន់ដែលត្រូវស្ថិតនៅក្រោមទិដ្ឋភាពដូចខាងក្រោមបាទទី1ទំនោរហ្នឹងគឺស្ដែងឲ្យឃើញតាមរយៈតម្រូវការណាទំនោរវាស្ដែងឲ្យឃើញតាមរយៈតម្រូវការតម្រូវការដែលតកតងតទៅនឹង ចំរោគតេតូនទៅនឹងអាហារការស្លៀកពាក់ការសិក្សាទំនៀមតំងងហើយនឹងតម្រូវការផ្សេងៗទៀតជាច្រើនឃើញណាអញ្ចឹងដោយសារតែតម្រូវការវាបានបង្ហាញឲ្យមនុស្សឃើញហ្នឹងណាឲ្យមនុស្សឃើញថាបុគ្គលម្នាក់ហ្នឹងមានតំណោបែបណាមិនក៏គាត់ខំប្រឹងម៉ែខំប្រឹងមិនឈប់មិនឈរអញ្ចឹងធ្វើការថ្ងៃផងយប់ផងថែម៉ោងផងដោយសារអីដោយសារតម្រូវការរបស់គាត់ណាគាត់ធ្វើការតែមួយពេលអត់គ្រប់ទេការស្លៀកពាក់ ការហប់ជោគនៅក្នុងគ្រួសាររបស់គាត់ការសិក្សារបស់កូនកូនគាត់អត់គ្រប់ឯងជ្រោកអត់បានសំរុំឯងអញ្ចឹងគាត់ត្រូវធ្វើការថែម៉ោងគាត់ត្រូវធ្វើការយប់ទៀតណាបាទគាត់រត់ម៉ូតូផងអីផងអីជាដើមទៀតអញ្ចឹងបាទទី2គឺតាកតងតនឹងចំណងចំណុចចិត្តរបស់បុគ្គល បាទនិយាយពីដំណោគឺវាបង្ហាញឲ្យឃើញឬក៏ស្ដាយឲ្យឃើញតាមរយៈចំណងចំណោទចិត្តរបស់បុគ្គលដែរណាបើបុគ្គលគាត់ចូលចិត្តបែបណាគឺគាត់ធ្វើបែបហ្នឹងណាធិតតងទៅនឹងអាយ្យាករប័តរបស់គាត់ចម្ពោះវត្ថុដែលគាត់គិតថាមានអត្ថន័យដែលផ្ដល់ភាពរីជរាយសម្រាប់ពួកគាត់បាទដូចខ្ញុំនិយាយខាងដើមហ្នឹងថាសម្រាប់បុគ្គលខ្លះគាត់គិតថាអាភាពហៃសូស៊ីវិល័យរបស់គាត់ហ្នឹងសំប្រយោគនិយមរបស់គាត់វាអស្ចារអញ្ចឹងគាត់មានលុយមានកាគឺគាត់ផ្ដោតសំខាន់ទៅលើតែ នៅក៏ខ្វល់អីណាក៏អត់មានគិតថាអទៅសំនោះទុកអីចឹងទៅការពារបំរុងសម្រាប់សុខភាពឬក៏គ្រូសារបស់គាត់អីណាអូវាល្អភាសាអត់អីគាត់ដឹងថាសំរិទ្ធនិយមណាដែលធ្វើគាត់នឹងសប្បាយរីករាយអញ្ចឹងហើយសម្រាប់អ្នកខ្លះទៀតចំណងចំណូលចិត្តរបស់គាត់នឹងគឺគាត់ចូលចិត្តបែបស្ងាត់ស្ងៀមណាចូលចិត្តបែបសាមញ្ញធម្មតា ក៏ថារឿងអសងព្រះនិយមມັນមានឯអស្ចារសម្រាប់គាត់ដែរអញ្ចឹងគាត់ធ្វើខ្លួនសមាញស្លៀកពាក់កអាធម្មតាក៏ថាអានឹងវាមានក្តីសុខជាងដល់ពេលយើងសងព្រះនិយមគេមើលមកគេដូចជាអត់ពេញចិត្តជាមួយយើងអីចឹងទៅពិបាករស់នៅឬក៏ពិបាកចោះចំណោមជាមួយអ្នកជុំវិញហ្នឹងគិតថាយើងនឹងវាដូចរលិចខ្លោជាងគេពេកអីចឹងពិបាកវិញឃើញណាបាទហ្នឹងតាកតឹងចំណងចំនួនចិត្តហើយ ឧ <Tab>, ត <yapa touchdowns> ្តមគតិណ <asan tang> ាឧត្តមគតិគឺសម្ដៅទៅរវត្ថុបំណងដល់ថ្លៃថ្នូរនៅក្នុងមនេសការរបស់មនុស្សក្រមតម្រងរូបដំណាងដល់ល្អអត់ខ្ចាស់នឹងជាកម្ពុដល់ល្អប្រពៃបាទដោយរូបដែលខ្ញុំដាក់បង្ហាញអ៊ីចឹងថាគាត់ខំប្រឹងខំប្រឹងមកម iel ដុំដែកដොធំណាឲ្យឡើងចំណោតទៀតអញ្ចឹងមានន័យថាគ្មានជោគជ័យណាមួយដែលបានមកដោយស្រួលស្រួលទេ ណ proclaim... okay. hong... okay. ាមានជោគជ័យណាមួយដែលបានមកដោយស្រួលស្រួលហ្នឹងអញ្ចឹងវាតេកតងឧត្តមកតេដែរបាទអ្នកខ្លះខំប្រឹងបិះនឹងបានជោគជ័យហិគាត់បោះបង់ចោលក៏មានដែរបាទអញ្ចឹងវាអាស្រ័យទៅលើឧត្តមកតេរបស់យើងការគិតរបស់យើងនៅក្រោមតម្រង់រូបភាពដល់តំណាងល្អល្អឥតខ្ចោះហិអញ្ចឹងជិតតាមណាខំប្រឹងធ្វើការងារដល់លំបាកដើម្បីអីណាអ្នកខ្លះក៏ធ្វើប្រឹងទៅអីទេ មកអាប្រឹងក៏ប៉ុណ្ណឹងមិនប្រឹងក៏ប៉ុណ្ណឹងអញ្ចឹងរសបណ្ណាស៊ីប៉ុណ្ណឹងទៅបានបណ្ណាក៏យកប៉ុណ្ណឹងទៅបាទអញ្ចឹងទាំងអស់ហ្នឹងគឺបង្ហាញឲ្យយើងឃើញតាមវិជ្ជាអត់ដំកតិការគិតរបស់យើងដែលល្អហើយជាគំរូដល់ដល់អ្នកដតីអញ្ចឹងនេះខ្លះខំប្រឹងអញ្ចឹងនឹងមិនអីសុភៈអង្គលនៅក្នុងគ្រូសាស្ត្របកគាត់គាត់ប្រឹងអញ្ចឹងដើម្បីជាគំរូទៅដល់កូនចៅចំនួនក្រោយរបស់គាត់គាត់ប្រឹងអញ្ចឹងដើម្បីឲ្យអឺ មានការរីកចម្រើនណាມັນថាផ្នែកណាមួយដែលបានមកដែលផ្ដាល់មកគឺវាមានលក្ខណៈល្អប្រសើរណាបាទអញ្ចឹងនេះទាក់ទងទៅនឹងឥដាមកទេរបស់គាត់ហើយឥដាមកទេនឹងវាអាចសម្ដែងទៅបានគឺអាស្រ័យទៅលើការព្យាយាមណាបាទការព្យាយាមរបស់គាត់ហ្នឹងឯងហើយនឹងចំណុចទី4គឺលោកទស្សនៈរបស់បុគ្គល ជាសំណុំនៃទស្សនៈរបស់បកគលណាម្នាក់ទៅលើបាតុភូតធម្មជាតិបាតុភូតសង្គមនិងសកម្មភាពរបស់ខ្លួន។និងសកម្មភាពរបស់ខ្លួន។អញ្ចឹងមានន័យថាទំនោរនឹងវាស្ដែងឲ្យឃើញតាមរយៈទស្សនៈរបស់បកគលផងដែរ។អូទីហោដូចជាទំនោរខាងសិលធម៌នយោបាយអញ្ចឹង។បកគលខ្លះក៏ថាគឺត្រូវការ បាទរឿងយោបាយទុកឲ្យអ្នកនយោបាយទៅយើងអ្នកនៅប្រជាពលរដ្ឋនៅក្រមចាំបាច់ខ្វល់អីបាទអញ្ចឹងគេហ្មិចក៏អញ្ចឹងទៅជាប់អ្នកណាក៏ជាប់ទៅមិនជាប់ក៏ហីទៅឃើញនេះតាកតតឹងទស្សនៈរបស់គាត់អញ្ចឹងក៏អត់ខ្វល់អញ្ចឹងបាទប៉ុន្តែសំណុំទស្សនៈរបស់បកគលណាទស្សនៈរបស់បកគលបាទគាត់យល់យ៉ាងម៉េចទៅលើបាតុភូតធម្មជាតិបាតុភូតសង្គមនិងសកម្មភាពរបស់ខ្លួនអញ្ចឹងបើសង្គមបែបនេះ ហើយយើងមានទំនោរបញ្ច្រាស់ទៅនឹងសីលធម៌ក្នុងសង្គមបញ្ច្រាស់ទៅនឹងទស្សនៈច្បាប់របស់សង្គមតើទំនោររបស់យើងនឹងអាចសម្ដែងឬក៏ស្ដែងចេញទៅបានអត់ឃើញនេះបាទអញ្ចឹងទស្សនៈនៃការយល់ឃើញណាបង្ហាញអំពីចំណាប់អារម្មណ៍របស់គាត់ឬក៏ការគិតរបស់គាត់ទៅលើបាតុភូតធម្មជាតិបាតុភូតសង្គមនឹងសកម្មភាពផ្សេងៗរបស់ខ្លួនដែលបានធ្វើនៅក្នុងសង្គមឬក៏រសរនៅនឹងបាទ តើចក្ខុំសាមេរៀនរបស់យើងនៅក្នុងមេរៀនទី4ហ្នឹងគឺបញ្ចប់ហ្នឹងហើយក៏សូមអរគុណផងដែរសម្រាប់បងប្អូនដែលបានបាទស្ដាប់ណាការបង្ហាត់បង្ហាញតាំងពីដើមរហូតដល់ចប់